ปราสาทบางมิเลียมาปราสาทบางมิเลียอยู่ยังสระตึกคราวนี้สระตึกเพื่อจะได้ชื่อออยลางจะดูនៅជានៅក្នុងខេត្តសិមរាបណានៅក្នុងខេត្តសិមរាបបាទហើយដូចជាក្នុងនេះនៅស្រុកសូនិគមនៅឡាយនេះស្រុកបន្តដំណើរទៅមុខទៀតបាទសត្វមើលលានេះផ្លូវធ្វើចតាចុះឡើងចុះឡើងជុំវិញប្រាសាទបឹងមាលាហ្នឹងគឺគាត់ផ្សេងពេញនឹងអីបាទនេះទេស្ពានគឺស្អាតមែនទេបាទស្ពានស្អាតណាស់បាទបាទនេះគឺខឿនជុំប្រាសាទបាទស្អាតប្រាសាទបុរាណខ្មែរយើងបាទបងប្អូនទាំងអស់អាចមកលេងបានគឺនៅខេត្តសិមរាបស្រុកសូនិគមយើងអាចចូលតាមច្រកផ្សារដំដែងមកចូលមកមកព្រៃភីគឺយើងអាចមកលេងផ្សាររបស់ខ្មែរយើងបានផ្សារបុរាណរបស់ខ្មែរយើងណាខ្ញុំនឹងព្យាយាមផ្ដិតយករូបភាពទាំងអស់នេះដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងទូទាំងប្រទេសក៏ដូចជាប្រទេសណាក្តីនៅលើពិភពលោកនឹងបានឃើញប្រាសាទខ្មែររបស់យើងបានប្រាសាទបឹងមាលាតែបើតមានការបាក់បែកក៏តែមិនធ្វើទេសម្រស់បួក្បាច់រចនាគឺនៅដដែលដែលឥឡូវនេះគឺមានការអភិរក្សនិងយាមកាមត្រឹមត្រូវដូច្នេះយើងថែរក្សាទាំងអស់គ្នាហើយលើកកម្ពស់វិស័យទេសចរទាំងអស់គ្នាមកមើលប្រាសាទរបស់យើងហើយជាស្នាដៃរបស់បុព្វបុរសដូនតាយើងដែលបានបន្សល់ទុកយ៉ាងល្អប្រណិតសម្រាប់បង្ហាញទៅដល់ពិភពលោកនេះគឺជាជ្រុងម្ខាងនៃប៉ែកខាងលិចនៃប្រាសាទនៃទូប្រាសាទបាទThank you.
យើងដើរត្រឡប់ទៅវិញបាទអរជួយមកបែកខាងត្បូងម្ដងហើយយើងឡើងមកកម្មនេះហើយបាទក្រមរបស់គ្នាបាទក្រមនៅខាងផ្នែកខាងក្រមបាទផ្លូវអស់ប៉ុណ្ណឹងផ្លូវទល់ប៉ុណ្ណឹងនេះជាមុខផ្នែកខាងនេះជ្រុងមកខាងប្រាសាទរបស់នេះគឺយើងនៅទៅក្រមរបស់គ្នាបាទនេះនេះជាដើរដែលយើងបានដូចជាច្រកចូលយើងដើរឡើងមកI'm gonna go.